ខ្ញុំប្រាប់កូនចៅសហគមន៍មកបងដូនមួយដូនពីរចំហុយឆ្លាឈីកយអាតៅអូយអញ60ម៉ឺនបើអញទិញមិនឈានកាត់ឆ្មោប្រហែលឆ្នាំនឹងប្រើចង់ចង់ហ្មងតើមួយទៀតហឹមអត់ក៏ទេក៏ទេតឡក់តលិននោះដេកខ្ញុំមិនវត្តទេខ្ញុំទៅដេកជាការម្នាក់ឯងគិតដេកងើបឈោដេកអត់លក់ហ្មងពេលយប់ខ្ញុំអត់ទៅភូមិទេទៅដេកទៅភូមិណាស់ទៀតទៅមើលឆ្កាខ្ញុំនឹងទៅដេកនឹងមួយយប់ទៀតអញដេកទេអត់នឹករឿងអត់ខ្លាចដកមីភូមិហ្មងនឹកតែចូលផ្ទះជីឈូហ្មងទៅចូលមកពីប្រមាណទៅដេកចិត្តចូលក្រាប់បាទចូលក្រាប់គេគេមិនថានេះភូមិចូលជីឈូមកអត់ទេអត់មានឈ្មោះទាញខ្ញុំទេនិយាយត្រង់មកអើសំបីអឺជីឈូអត់ជីឈូវាវាអត់ជឿយើងអត់ជឿគេអត់គេអត់ជឿខ្ញុំខ្ញុំអត់ជឿគាត់នោះគាត់អត់យកនោះតែខ្ញុំតាមអញ្ចឹងទៅនិយាយត្រង់មកអត់ដើរគេតាទេអឺតាមតាមអញ្ចឹងទៅហ្នឹងហើយតែហើយសំទុះហើយវានិយាយខ្លាំងដែរវាវាមានចង់ស្បាយវាបើថា15ថ្ងៃអញ្ចឹងអញ្ចេញហ្មងអត់ទេអត់ទេបើរំឆៃមកស្គាល់លោកមកខ្ញុំចេញដែរបើគេនៅចង់អូអចឹងមកភូមិដកមកភូមិច្រើនដែរណាបើទៅខាងតំពួនវាយលោមមកភូមិឯកភាពអើឆាំខីហ្នឹងតែស្គាល់ទាំងអស់មើលនេះមានភូមិក្លោវិញណាគេហ៊ានពីមុនស្គាល់បើបើគេថាមិនមិនថាវត្តទេបើយើងរស់យើងស្គាល់គ្នាបើយើងឆ្លាត់អត់ចប់ហ្មងដល់នោះក្លោវិញហ្នឹងហើយតែឥឡូវសំទុះពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំមិននាំសហគមន៍ទេអារឿងចូលអឺព្រះជីឈូនឹងវាតាមឆ្លាញ់តាមតាមចិត្តយើងអត់រុញទេចូលទៅហេមិននេះមកអត់ទេរៀងរៀងខ្លួននៅកំឡោះថ្ងៃណាត្រូវវាកំឡោះហើយបើខ្ញុំចង់យកប្រពន្ធយកប្រពន្ធទៅខ្ញុំចង់ទៅដូចគ្នាហ្នឹងហើយថាទីជ្រេដូចគ្នាដែរថ្ងៃនេះខ្ញុំនៅនៅតំនេះឆាត់អត់យកប្តីទេថ្ងៃណាគេអាចវាច្រកគ្នាទៅអាល្អមិនថាឆមិនថាយកគ្នាដែរអាចជួយជ្រេយកប្រុសដែរហ្នឹងហើយដូចគ្នាត្រូវអត់